នៅកំឡោះយូររឿងហេលហាលហេលហាលរឿងខ្សោះខ្សោះអ្វីទេណាមិនមានណាចង់ប្រោះកោយអើយអូយទៅមិនរួចទេស៊ូស្លាប់ស៊ូស្លាប់មកចេះចេះអីនោះកូនកូនតាក្រូចនិយាយពីថាបងប្អូនអើយអត់ទេចេប៉ែងលួចបើជើងហ្មងមុខមុខនៅកំឡោះហើយចឹងបានថាអត់តែមានមុំមុំណាថាអឺអញទៅវិញហ្មងបងចាំដល់នេះឡាចាទៅណាបងប្អូនមកនឹងមកហៅបាយតែខូបកណាត់ខ្ញុំនឹងមកបាយងើបឈរមើលអឺហើយខូបកណាត់ទៀតមួយឆ្នាំខូបអត់3ដងទេទេបងទៅខូបនឹងតាខូបខូបថ្ងៃ19នឹងមែនតែនខូបមែនតែនឹងសម្រាប់មែនតែនឹងចាមែនតែនខូប19 9មើលអូអត់ទេតែមកទេតាបាយទេណាចឹងហើយមិនមិនហេខ្ញុំឃើញបាយនៅវល់ផងតែទៅបងណាអ្នកចិត្តខាងគ្នាទេហើយបាយទៅជួយមើលភ្នៀវជួយចាប់តកកជួយអីផងនឹងហើយបាយមើលភ្នៀវហ្នឹងឆ្នាំមុនណាបាយអត់មានមើលភ្នៀវណាបាយមើលភ្នៀវរត់ទៅទីអត់មានអ្នកគេចង់ដៃមួយអានឯងអញ្ជើញឬក៏ពឹងប្រើតែម្ដងបាទអញ្ជើញផងពឹងផងប្រើផងអូល្អណាស់បីចឹងចិត្តខាងបោបោប្រើណាចាយើងចិត្តខាងគ្នាបងអើយកូនប្អូនគ្នានីឡាយើងសតអ្នកចិត្តខាងយើងទុកធរៈតិចតួចអីចាធរៈបងល្ងអានឯងជួយមើលចាហ៎អានឯងទៅមកវិញមកជួយមើលអត់ឯងបងមកវិញឯងជួយមើលវិញហិចមិនមើលມັນទៅជួយដែរទៅខ្ញុំមិនទាំងមើលអញ្ចឹងបានថាហ្នឹងហើយអញ្ចឹងបើអញ្ចឹងបើថាឥឡូវពឹងផងជួយផងពឹងផងប្រើផងប្រើផងអញ្ចឹងចំណងដៃចំណងដៃចងផងហេចងធ្វើអីមកប្រើយ៉ាងហ្នឹងហើយនិយាយលេងហ៎បងហើយបងឯងបាច់កឹកគូរឿងម៉ាក់ប៉ាយើងឯងបើគាត់ឆ្លោះគ្នាហើយយើងតែកឹកគូទៅអីទេយើងក្មេងៗយើងកុំយកគំនុំហ្នឹងក្នុងខ្លួនបងដឹងហើយឥឡូវសំខាន់យើងត្រូវគ្នាចាហើយតែម៉ែម៉ែឪឯងហើយម៉ែឪបងអត់ត្រូវគ្នាធៀអត់ត្រូវធៀគ្នាហ្មងហ្នឹងហើយដឹងមិនខ្មិចគាត់ក៏រឹងក្បាលហ្មងហេអូច្រឡំបងព្រះកេសព្រះកេសព្រះកេសកេងក្បាលដែរហ្នឹងចុះមកក្បាលរឹងអូអូដែរហ្នឹងព្រះកេសរឹងសំខាន់អត់អីអត់បញ្ហាខាន់ចាស់ចាស់គាត់ចាស់ហើយក៏អត់ត្រូវគ្នាគាត់មកដុំទៅសំខាន់យើងរាប់អានគ្នាទៅកូនកូនរាប់អានគ្នាទៅចាស់ចាស់ឆ្លោះគ្នាទៅក៏អត់បញ្ហាអីដែរហើយយើងទុកគ្នាដូចបងប្អូនអញ្ចឹងណាអើយរងថ្ងៃប្អូនស្រីហើយអើយបងគឺថារាប់អានមិត្តភ័ក្ដិបងប្អូនច្រើនជាងរាប់អានសត្រូវយើងមិនមិត្តភ័ក្ដិឯណាយើងលើសពីមិត្តភ័ក្ដិទៀតយើងបងប្អូនអង double double មិត្តភ័ក្ដិហ្នឹង double មិត្តភ័ក្ដិអើយប្អូនស្រីហើយទៅអើយបងឯងនឹងជាស្អីហ្មងខ្វល់ចិត្តគ្នាហ្នឹងឯងប្អូនចោមជួយទៅទៅកម្មវិធីមកលោកអើយលោកអូយស្អីអីក៏ថោកទាបម្ល៉េះអីកូមកញ៉ៃប្រុសកដាព្រឹកយ៉ាងនេះបងប្អូនឲ្យជួយមើលគ្នាស្រីអាណាមកហុចឲ្យប្រុសអត់ទេមិនខ្ញុំឃើញអាកូនលោកកូឈប់ឈប់ឈប់ណែមីអូនណាអាអូនឯងកំមុំហេតុអីក៏យកខ្លួនមកឲ្យប្រុសតដល់ដល់ដល់ផ្ទះចឹងហុចហុចចឹងធ្វើចឹងវាមិនល្អទេបងប្អូនមើលមីអូនទេខ្ញុំមិនមានរឿងអីណាទេមានរឿងអីកូនអីបងនេះសុំស្ដាប់ខ្ញុំនិយាយសិនមិញហ្នឹងខ្ញុំមកហៅបងចើមឲ្យទៅខូបកំណាតរបស់ខ្ញុំមកប៉ា
ណែក្មេងកុំចេះលើអញឃើញហត់គូទៅកូនអញចេះអេមិនហត់គូទេមិនហត់គូទេមាញ់ហត់ចេះហត់ចេះហត់ចេះឈប់ពឹងហ្នឹងឈប់ឈប់អីហត់គូទនឹងមើលមាត់មិនហ៎កូនខ្ញុំនឹងមាត់អីបានធ្វើអញ្ចឹងណែកុំមកចង្អុលមកខ្ញុំកុំពើមនិយាយដល់ឯងចំពើមនិយាយដល់ឯងខ្ញុំអត់និយាយដល់អូមនិយាយគ្នាតាមស្រួលបានហើយអូមចាំបាច់ចង្អុលមកម៉ែខ្ញុំទេអូនឯងកុំមាត់ណែម៉ែបងអូនឯងនៅស្ងៀមម៉ែបុកតែយើងតែយើងវិញតាមគ្នាមីអូនហើយខុសត្រូវអីតិចតួចកុំស្រែកអញ្ចឹងវាខ្មាស់គេកូនខ្ញុំក៏ពីកុំអីអូនម៉ែអើយបាច់ទេទេតាឃើញទេណែកូនខ្ញុំវាមិនដែលថ្នាក់ដល់ប៉ុណ្ណឹងឯងកូនស្រីខ្ញុំខ្ញុំថែផ្ទាល់ដៃបើណែឯងមិនឃើញណែក៏មកនិយាយខ្ញុំមកឃើញទួតភ្នែកខ្ញុំទួតភ្នែកខាងស្រីហុចពួរឲ្យប្រុសទេហុចអត់ទេឥឡូវសួរសួរឥឡូវសួរបងចើឯងបាត់មាត់ទៅបើឯងកូនឯងបាត់មាត់ទៅទៅនិយាយទៅនិយាយធំនិយាយធំនិយាយទៅណែខ្ញុំមិនមានបានធ្វើអីទេអញ្ចឹងហត់នៅកុំនិយាយមកខ្ញុំខ្ញុំមិននិយាយដល់ណែឯងទេបើហត់ហើយអង្គុយខ្លះទៅហីអីខ្ញុំអត់និយាយណាទេហ៎អត់និយាយទៅកុំនិយាយនិយាយចេញចេញហ៎ពុំនិយាយអញដល់អញ្ចឹងនិយាយអត់ឈ្នះបងណារឿងតាឡើមបាច់និយាយទៅចេះមកមកកូនចូលក្នុងវិញនិយាយអត់មានអីទេឯងកុំទៅប៉ះអឺថោកក៏កុំប៉ះអោតអីកាហើយកោចាំគេអត់និយាយរកគេខំនិយាយរកគេមិញហ្នឹងវាមកទៅអីមកអូនហ្នឹងនីឡាហ្នឹងមកហៅខួបកំណើតតមានមកហៅទេមកហត់ហ្មងអើយមកអីអត់ស្ដាប់កូនសិនគេខួបកំណើតអីគេអាខួបកំណើតគេហ្នឹងខួបកំណើតនីឡាថ្ងៃ29គេធ្វើធំឲ្យទូចធំហេដាក់ធំប៉ុនមេចាដាក់សៃអ៊ីណូអូយកអ៊ីណូមកជ្រៀងគេជម្រៀងអ៊ីណូមកជ្រៀងទៀតឯងឲ្យយកសាក់អ៊ីណូមកតែឯងចង់ធ្វើកាច់អញហ្មងកម្មវិធី29ធ្វើធំទៀតហើយឲ្យខ្ញុំប្រើខ្ញុំផងពឹងខ្ញុំផងចង់ដៃផងខ្ញុំយកអូនទៅធ្វើជាហ្មងអត់ទៅឯណាអូនឯកម្មវិធីធំមិនទៅបើហ៊ានធ្វើអញធ្វើឯងធំជាងវាធ្វើទៀតតែធ្វើខ្លួនកូនឯងធ្វើប៉ុណ្ណាណៃហ្មងតាសំខាន់មកជាគេគេយកអ៊ីណូមកជ្រៀងអ៊ីណូអាអូនកុំយំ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 អូនអូមើលចាប៉ុណ្ណឹងគេយកសាអ៊ីណូអញធ្វើខួបឯងអញយកអ្នកផ្លែងវិញតែគេយកអ្នកផ្លែងអូយខ្ញុំឆ្លាក់គេគេណាស់ជំរឿនយកអ្នកផ្លែងមកលាក់ខេមមែនណាអាអញយកសត្វតាពាក់មីសាខ្ញុំអញយកតារាល្បីមកផងអូយមិនល្អមើលទេតិចថ្លៃហ្នឹងអូយអស់ម៉ាននេះអស់ម៉ានអស់ហ្នឹងហេតុដល់គេស៊ីម៉ានអូអាយយកមកហេអូអាយយកមកគេស៊ីម៉ានអូឯងក៏ភ័យស៊ីម៉ាន200យកលុយអញយកអស់គេអាថ្លៃទេអូនអញចូលតែខ្លួនតែអញអត់ឲ្យចាញ់ចិត្តគេទេអញអំក្រើញហើយលោឡាយហ្នឹងនាំតាតាមផ្លូវលើចូលវិច័យគ្នាវាសួរបងអឺខាងណាចេះខ្ញុំខាងធនាគារធនាគារអីគេធនាគារអើយណាមីមីក្រូហិរញ្ញវត្ថុអូខាងមីវត្ថុអ្ហ្មិចអេមីវត្ថុហ្មិចមីក្រូមីក្រូហិរញ្ញវត្ថុមីក្រូហិរញ្ញវត្ថុអីគេអាហ្នឹងអើយធនាគារដាក់លុយដកលុយបងដាក់លុយយកលុយដាក់លុយដកលុយយើងទៅថាយើងដកមកចង់ចង់យកលុយដករុកដករុកចង់មកអើយពូនេះចង់និយាយថាបើប៉ះសិនជាបងឯងខ្វះខាតលុយអីអាចពឹងខ្ញុំបានហើយចង់អើយដាក់ប្រាក់ក៏បានអញ្ចឹងណាលុយអត់អីអូយចង់ទៅលែងចៃលុយអីណានិយាយថាខ្ចីចឹងហ្មងបើមកឯងស្រួលស្ដាប់ដូចខ្វះខាតលុយវាចង់គ្នាគ្រួសារឆ្លេងចឹងមកអស់ម៉ាណាឯងមកការទៀតមានប្រមាណណាអើយពូខ្វះខាតលុយអត់វាមិនខ្វះខាតទេតែគាត់វាគាត់មកយកខ្វះតិចតួចអញ្ចឹងអញសួរអានោះទៅវាយកមកណាតែសួរគេអត់ចាប់តិចចាប់តិចចាប់តិចណាយកប្រាក់មីហ្នឹងអីអញយកតែអកតែយកខ្ញុំឲ្យប្រាក់មីយកមកដោះជឿខ្ញុំទៅពេកពូខ្ញុំប្រញាប់ទៅខាងមុខគេអត់ទាគេបខំណាហើយកម្មវិធីខួបទៅជ្រៀងគេចេះជ្រៀងគេចេះកំ pl ែងអោតលូលូ
ឡូបាទមនុស្សសួរបាទអូអេអាណាគេអូចេះបងខលមកខ្ញុំហើយបងសួរខ្ញុំណាគេមកខាញ់ពួកទៅពាក់មីហីអញអុកញ៉ាបាទបាទជំរាបសួរលោកអុកញ៉ាបាទមានកាយដែរអូអាណាស្គាល់អញហ៎បាយអុកញ៉ាវិញកាលអញឡើងពីកាលអីអញអុកញ៉ាក្រូចហ៎បាទបាទជំរាបសួរលោកអុកញ៉ាបាទអឺអញចង់សួរឲ្យស៊ីមកកម្មវិធីម៉ានអាពីលាក់ខ្ញុំហ៎បាទអឺកម្មវិធីអីដែរបងកម្មវិធីខួបកូនតិចតួចអឺទីតាំងនៅណាដែរបងទីតាំងនៅប្លុកភ្នំស្រង់ហ៎អីអញ្ចឹងមកអើអាយកបាន1500បងពីរនាក់ហ៎1500បង1500ព្រោះអាគេថាឲ្យយក250 1500អីអត់ទេបង250អត់ទេបងអីគាត់ថ្លៃជាតិចេកទៀតហ៎បាទខ្ញុំយកប៉ុណ្ណឹងបងអធិស្ស្រ័យបងបាទឯងនិយាយមកឈ្លៀកឆ្លួយម៉េចឯងថាថាឯងឯងយកគាត់ថ្លៃម្លោះជ្រៀងកើតផងឯងឯងមកមកជ្រៀងជើងយល់ភ្លឺមកអត់ទេបងជ្រៀងមកល្មមមកភឿបងចូលដល់មកភឿបងចេញមកល្មមមកបងឲ្យលុយបានមកបងសុំគេទុលភ្លឺចូលមិនគាត់ឲ្យកាប់ឆៅម្លោះបាទបងបាទបាទតាំងសួរទីតាំងម្ដុំណាដែរតាមចិត្តតាមថាបងទីតាំងម្ដុំណាបងទីតាំងក្បែរក្បែរហ្នឹងឯងកុំស្គាល់ក្បែរក្បែរហ្នឹងមិនដឹងណាបងម្ដុំណាបងចំម្ដុំត្រាច់កោម្ដុំអីណាស្គាល់ទាំងត្រាច់កោណាបងខ្ញុំនៅស្វាយរៀងនេះបងយើងមកយើងស្គាល់ត្រាច់កោណាឲ្យឲ្យទៅដល់អាកន្លែងខ្លងទ្វារវត្តអង្គព្រះឲ្យបត់ចូលបត់ចូលដល់វត្តអង្គព្រះទៅវាហួរវិញហ្នឹងទៅប្រាំងទៀបណាប្រាំងទៀបស្គាល់ទេអត់ទៅកោះបងចំអានេះអត់ស្គាល់ប្រាំងទៀបឲ្យហួរប្រាំងទៀបដល់សាជាទីញអត់ស្គាល់ទេបងចំគាត់អត់ស្គាល់គាត់ភាសាប្រសូតភាសាជភូប្រវត្តមែននេះដល់ភាសាចាទីមានផ្លូវបែកជា4ណាមួយទៅទៅប្រាំងណាមួយទៅប្រាំង7អាមួយទៅប្រាំង7ហួរហ្នឹងទីអញហើយប្រាំងនាងហើយបាទបាទបាទអត់ស្គាល់ទេបងអត់ស្គាល់ហ្មងយើងនឹងបដុំណាស្រុកណាកន្លែងណាអូច្បាស់ហ្មងចំអញអញសួរឲ្យខ្មែរក៏ជន់ជាតិណាខ្ញុំខ្មែរបងប៉ិននៅស្រុកតំបន់ណាបើអញនិយាយកន្លែងភូមិទៅទៅខ្ញុំអត់ស្គាល់ហ្មងស្គាល់ផ្លូវណាជីរងហើយអត់ស្គាល់ទៀតណាបើអញជីរងហើយស្បាយស្គាល់ខ្ញុំអត់អាចជីខ្ញុំមិនស្គាល់ចូលមកលុយដាក់ជីឲ្យយកដាក់ស្គាល់ជីនិយាយមួយអុកញ៉ាក៏ឆ្លើយណាឯងនិយាយដាក់គេឆ្លើយដែរខ្ញុំអស់សុភាពប៉ុណ្្នឹងបើឯងសោះឯងអញឯងខ្ញុំថាផងបងឥឡូវចេះទៅអូនអើយអាចសុំឲ្យហ្មង150បានណាអពៅអត់បានទេបង150ចូលមកខខទៅស៊ីបាយទៅទេសោះតាអត់បានទេបងតម្លៃប៉ុណ្្នឹងបងឡឡឡអញសុំពោះឲ្យសុំ100មកឲ្យសុំ100អញទុក100គាត់ទិញបោះគាត់ស៊ីចឹង1400បងអឺ1400បាទបាទអរគុណចឹងអត់អីបងចាំមើលកក់លុយកក់អីខ្ញុំណាបងណាអឺអញថ្ងៃណាខែណាបងថ្ងៃណាខែណាថ្ងៃគេ29មិនគេ29លឺលឺអឺ30អុយអត់មើលថ្ងៃ30បងអឺអញយកលុយបានព្រមកក់ឲ្យព្រមហ្មងបាទបាទបាទកក់មុនខ្លះដែរបងកុំអីកក់មុនកក់មុនអញយកលុយគេសិនបាទបាទកក់កក់កក់សិនណាបងកក់ខ្លះសិនណាកក់កក់ម៉ានកក់ម៉ានកក់500បងចូលតែមើលម៉ូតូមួយបាត់ហាអីឥឡូវគេឲ្យមកយកតិចមកក៏20រៀលបានហើយអត់អីទេបងអញ្ចឹងអត់អីចាប់ដល់ថ្ងៃហ្នឹងខ្ញុំទៅបងខ្ញុំទទួលបងអរគុណចាស់បងអឺអឺអឺអាហ្នឹងបាទជម្រាបលាបងមកបាទអឺហើយឲ្យដឹងអាមនុស្សហាក៏មកកុំកុំមែនមនុស្សហាស្អីគេបើមែនមនុស្សខ្មាស់គេអញឲ្យធ្វើធំហាឯងអូនហេមានលុយមួយនេះឯងលោកម៉េចហេមានលុយណាបងនេះមីក្រូនេះនៅនេះមីក្រូស្អីមីក្រូហេរ៉ៃវត្ថុពួកឯងហៅតែដាច់មួយក្បាលមួយក្បាលនេះខក់ស្ដាប់ពូអូខេវាអូខេ1500 3000 3000ចង់ភៅថា3000ទៀតយក6000មកអូនយក6000បាទ6000ធ្វើឲ្យលឹះគេហ្មងយកច្រត់ទៅច្រត់ហាមបាត់ហើយវាមិនឯកអូឯងយកច្រត់ទៅវាអស់ប្រមាណណាអូឯងតែពេលនេះភញាវយ៉ាងហៅមកគេចងដៃយើងខ្លួនភេចំណងដៃយើងមិនមិនតែស្គាល់គេគេអ៊ីដូនោះនិយាយថាពូចង់បានលុយឥឡូវហ្នឹងមែន6000អើប៉ុន្តែខាងអើយធនីគេខ្ញុំចង់បានអើយរបស់ប្រចាំដូចជាអីប្លង់ផ្ទះប្លង់ដីហ្នឹងហើយបោះខ្ញុំដាក់ប្រចាំអស់មកមេដៃតក
សិនតែមានឯងខាងក្រៅតែមេជឿទាំងបានទេបងតែម៉ាក់ម៉ាក់អូនមកអើយពូនេះនិយាយហមតាន ឆ្អែតពេកចង់ហល់តែតូនអើយតែងខ្លួនស្អាតម្លេះហាឯងអត់ទាន់ដឹងទេអូនមើលនេះអញប្រាប់ពីរនាក់ហាឥឡូវបងប្អូនក៏អត់ទាន់ជ្រាបដែរជ្រាបយើងប្រាប់ទស្សនិកជនចាស់ដែលបងប្អូនខ្លះគាត់អត់ទាន់ដឹងហើយបាទហើយជួយផ្សព្វផ្សាយតតគ្នាផងបងប្អូនមកដឹងពីដំណឹងហ្នឹងណាតើស្អីគេបាយបាយយើងឥឡូវហ៎ហើយបាយយើងឥឡូវហុលអត់ទេណែបងប្អូនកុំហូបច្រើនពេកចាប់ពី5ចានឡើងកុំហូបឲ្យសោះណាស្អែតហល់ហ្មងណាទៅពីណាមិនដឹងហ៎អីគេលោកគាត់អត់ដឹងផ្លាស់ហូបអស់5ចានទៅមិនហល់អាយតែមិនដឹងអីចុះអើអញទុំហូបអស់5ចានឲ្យមើលហល់5ចានក៏គៀនពោះសោះចឹង5ចានចកើណែអញនិយាយលេងឯងម៉េចពូម៉ាក់ឯងខ្លួនស្អាតទេហ្នឹងឯងមកណែអញមកពីកម្មវិធីគួបកំណើតលីឡាទាំងផ្លេកអូកម្មវិធីហ្នឹងគេថាជួលសិតអ្នកល្បីល្បីអីណូឯងអត់បានទៅមកឯងមិនដឹងហេឬគេអ្នកភូមិនិយាយអញ្ចឹងអញប្រាប់រឿងមួយទៀតរឿងអីឯងស្គាល់គ្រូសៀកអេសៀកគ្រូសៀកម៉ែសៀកអីគេឯងអត់ស្គាល់គ្រូសៀកអេសៀកហ្នឹងអ្នកជប់អ្នកហោះហើហ្នឹងឯងអើបណ្ដាគេបណ្ដាគេគ្រូសៀកហ្នឹងអូគ្រូសៀកអ្នកចេះសៀកអើគ្រូសៀកអ្នកចេះសៀកអើបើគាត់មិនចេះសៀកឯងឲ្យចេះកោសជប់ហើយមួយគ្រូសៀកតទេតែអត់ចេះសៀកឈ្មោះសៀកអូមួយគ្រូសៀកឈ្មោះហ្នឹងអង្គចេះគ្រូសៀករហัสកម្មអើក៏ឈ្មោះអីឈ្មោះអីសូឡូស្អីគេសាឡូគ្រូសៀកសូឡូល្បីឥឡូវអូអាសូឡូនេះគេដេញបាសូអាម៉េចគាត់ឈ្មោះគ្រូសៀកសូឡូសូអាអញទៅហាត់ផ្ទះគាត់ណាជុំចង់ឲ្យហើយអាលាយលាយភ្លាមជប់ចឹងទៅអីអាមែនទេអញគ្រាន់តែប្រាប់ថាបកកែអូបកកែផ្ទះអាថ្លែងណាបើចង់ឲ្យអស់លីងហ្មងបាក់ឈឹងទៅជាផេះចុះគ្រូនឹងគាត់ចង្រៃលះមិនលាយទៀះលាយមនុស្សអញចង់អួតថាគាត់ប្រកែអូអញទៅមកពីហាត់ទេអូនងួនហ្នឹងធ្វើចេះខ្លះនេះឥឡូវអញមិនលាក់ទេណាបងប្អូនខ្ញុំហាត់សៀកចំនួនតែមែនទេតែមែនអាចតែចេះជប់អីគេអាជប់ស្អីក៏បានធ្វើអីក៏បានខ្ញុំហាត់មុននាយក្រិនចំនួន4ឆ្នាំបាននាយក្រិនចូលហាត់សៀកអូក្រាន់ក៏ចេះសៀកដែរអូតែឥឡូវសុំបញ្ចេញមកក្បាច់ជូនបងប្អូនទស្សនាមែនតែនមែនតែនមែនតែនចេញញ៉ូវងាយអត់ខោថាខ្ញុំបាទលាក់តម្រេះហើយឥឡូវយើងសុំសួរថាឯងស្រឡាញ់សត្វអីរើសសត្វអានេះស្បែកជើងហ្នឹងស្បែកជើងចូលអំរងជប់ស្បែកជើងតែជាសត្វទៀតចង់បញ្ចេញថាឲ្យបងប្អូនគាត់ដឹងជុំបកែម៉ែឡើយអញចង់បានមន់មន់អើអាខ្លែនអាចខ្លែនសัตว์អីហីមុខផ្នែកដែរកន្លែងសัตว์អ
ងត់តែឯងឡាញ់អីចុះឡាញ់ស្អីស្អាតជុំអាចរីមើលហ៎ចុះពូនឯងຕົកណាមានពូនឯងអូអត់មានទេអត់អត់ដឹងជប់ចេញអត់ផងឯងកំងធំណាស់ហ៎ស្អីស្អាតនេះអូខេតោះជប់មកស្អាតមន់តោះបាញ់ជើងមកហៀងហ្នឹងអើតិចចេញស្អីស្អាតមកកណាត់មន់មកកណាត់ហ៎អើមែនតែលុបបើត្រីស្អាតមកណាត់មន់មកណាត់ចប់បដោយយោដាក់ទាំងពីរចុះហ្នឹងអាចេះមកបាន2ហើយហើយសូមជម្រាបដល់ពុកម៉ែបងប្អូនបាទសូមទស្សនាកំព្រិចភ្នែកកុំឲ្យថាខ្ញុំបាត់ស្ពិនភ្នែកហើយមិនសូមគាត់ទេសូមអញនេះអញក៏នេះដែរនេះហើយកុំឲ្យថាខ្ញុំបាត់បាទយកទៅក្របខ្លួនឯងអាថ្លែនបាទក្របចុះហើយដើរមកនេះណាមកក្រោយ7ចង្ហៀនហើយមិនដើរទៅក្រោយមកក្រោយឯដែរគេឲ្យមកសិនដើរ7ចហ៊ានកុំឲ្យដកដង្ហើមទៅក្របហ្នឹងហើយទៅក្របតាតោះលើសបាត់ហើយលើសចហ៊ានហើយខ្លែនបាត់អញអត់ឲ្យដកដង្ហើមហ្មងមិនឆ្លើយយកហៅទៅអីចុះអាហ្នឹងហើយគេអត់ឲ្យយើងដកដង្ហើមបានវាស័ក្តិសិទ្ធអងអាក្រាន់ពពពលើគាត់អញ្ចឹងអូច្រឡំអញធ្លីផោមកបាត់ហើយអើយអូយអាអាចប់បាទបងអញបងប្អូនចាំទស្សនាខ្ញុំសម្ដែងផ្ទាល់ណាម៉ានទៅហៀនអីចប់ម៉ាននេះអញអាអឺចឹងសុំឆ្លេះចាំដល់ពេលវគ្គក្រោយចាំខ្ញុំបង្ហាញសៀកអញថាអត់ចេះអត់ចេះមែនស្រីអញអត់ទាំងហើមហើយវាអត់ទាន់យើងហេកាយការបង្ហាញអូអាយុអញអាភូមិអញដូចពីអត់ឃើញដល់ពីរូបមនុស្សព្រៃអោះនៅព្រៃម៉េចអញមកជួពូម៉ានេះមករៀនសៀកចូលមករៀនជ្រៅម៉ែរៀនចង់ដល់បងហើយត្រាត្រាហើយត្រាណាអញមកអញ្ជើញឯគូកំណត់កូនអញថ្ងៃណាហ៎ថ្ងៃណាថ្ងៃ30ម្នាក់មួយអញ្ជើញមែនអញ្ជើញហ្នឹងឯងអើអញ្ជើញអត់ចេះទៅឯងបើហៅទៅអញ្ជើញគាត់ឯងស្បែកថោកណាអញ្ជើញទៅហៅអត់ទៅអញ្ជើញស្រួលបួលអញ្ជើញដើរលបលបបើហៅរត់ទៅហ្មងអានេះទៅស៊ីហ្មងឯងធ្វើអញឈរបាននឹងតិចមើលណាព្រោះម៉ាក់ឯងម្រងយោណាខ្លះមកច្រៀងអូកម្មវិធីកូនអញអាពាក់មីខ្ញុំហ៎ស៊ី17អូនឯងដាក់ឈ្មោះខុសហ្នឹងឯងមិនឈ្មោះអញហ្នឹងចាឈ្មោះស្អីគេអាមកថ្លែនដាក់ឈ្មោះផលណានេះនោះអញផលឡែនផលឡែនហើផលឡែនថ្លែនណែអឺស្លេកហ៎ស្លេកអីពួកកំណើតកូនគាត់យកអ៊ីណូមកអូនហើយញៀវគេនេះអោះអោហើយជាមួយញៀវអញអញហៅ500តុកហ្នឹងមហូបអញកំងឲ្យអស់អញកំង700តុកអញសកួរ200តុកអូអានឹងទូចទេអញលឺគេថាអាថ្ងៃគូកំណើតនឹងគាត់នំខេកប៉ុនចេចូលម៉ូហិចអ្នកកាត់នំអាមានឆោកាត់ទេណាអើយកឡានស្ទូចមកស្ទូចកាត់ពីលើចុះចេះអញប្រាប់ហើយតែតែស្លេកហ្នឹង17000ជាន់ជាន់នំនិយាយយន្តហោះឡើយមួយម៉ាហ៎ចូលយន្តហោះអាចម្រងទីយកហើយជាអរិយលានដុល្លារអីអាជួលគេមួយថ្ងៃឯងមួយថ្ងៃណាក៏4 50000ទេអើយ4 50000ដុល្លារអញមក5 10រៀលអាជួលយកកាត់នំ5 10រៀលជួលយន្តហោះតែឥឡូវពូម៉ាក់អត់អីទេណាថ្ងៃហ្នឹងអញថាអញទុកចិត្តណាអើហើយមានអីចិត្តស្ិតជាងគេអញមើលកម្មវិធីអញបានដឹងគ្រឹកគ្រែងអញអត់ស្លេកអីអស់ចាយខុកណាត់កូនកពេលេចអញ្ចឹងអើហើយដឹងអញចិត្តអញធំអើបើជ្រុលទៅអាគប់លក់
លក់តាជីដែរអើលក់តាជីដែរលក់តាជីបើណាអញមានមីក្រូហ៎អញមានមីក្រូអូអេចាំតើអស់នេះអាចទៅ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 ទីកូនយើងផងនេះអីទាំងអោទាំងកូនសក់មិនសាច់ឆ្ងល់ហ្នឹងហើយមកធ្វើមុខចំយមយឆ្ងល់អីចុះមីងឹតរោភ្លៀងទៀតវើយបានអោថ្មីសមីងឹតរោភ្លៀងណែខ្ញុំមានធ្ងន់បើជើងហ្នឹងនេះឯងក៏មុតចង្រៃសមីរោភ្លៀងស្អីអោហ៎ថ្ងៃកម្មវិធីគេមនុស្សច្រើនណាអើជិះមើលមកអញហៅហើយអស់ហើយភ្ញៀវឯងកំភៃកម្មវិធីយកក៏មានភ្ញៀវដែរកូនមកអើមកភ្លៀងសុំអើយភ្លៀងណាភ្លៀងអីអើអើអូភ្លៀងតាមផ្លូវនៅមកទេនៅអីនេះអាយកុំចំកុំហៅហៅវាអាចខ្លះដល់ភ្លៀងមកមិនមែនទេកុំនិយាយហៅភ្លៀងភ្លៀងភ្លៀងហេអញ្វ្រាច់លឺមេឃឯណាបញ្ជាមេឃបានតែរៀងអីមកអីនេះអឺតែហៅដល់ម៉ោងហ៎សួរមើលដល់ណាដល់ណីហ៎ថ្ងៃនេះយកតារាចម្រៀងអើតារាកំផ្លែងមកអើហ៎ហ៎ទេតាមផ្លូវអូយអញស្បែកជើងកប់ល្បាប់អស់ហាឥឡូវមកអូអញប្រណាប់ខ្លាចមកមិនទាន់ណាបានភ្ញៀវ3នាក់អើវ៉ាខ្លាចណាឯងលូអស់ច្រើនណាអាប៉ែមីដល់ណាអាឡូអាឡូបងអឺអាឡូបាទបាទអឺណែដល់ណានេះខ្ញុំមកដល់កន្លែងមានឯករាជ្យនៅកំពង់ឆ្នាំងជួយជួយជួយអញវិញជុំចាំខ្ញុំជួយចាំម្លេះហើយកម្មធីអញស្រង់ណាស្រង់ឯណាវិញជុំអាខ្ញុំស្មានថាស្រង់សៀមរាបនោះអឺកូនធ្វើអីនេះពូនេះមកស្បែកជើងនេះកំពង់ស្ពឺឥឡូវមកចាអូខ្ញុំនិយាយលេងពូដល់មុខរោងនៅមុខរោងទៅឯណាមកដល់ហើយមកដល់ហើយនេះខ្ញុំចូលទៅពូអីចង់សប្បាយទេបាទបាទខ្ញុំទៅពូមកទៅយកស្អីមកម៉ាក់អត់រៀបតុករៀបអីណាណាញៀវមកយកតុកយកតុកតុកអីទៅធ្វើបាយឯងពូបាយដៃអាគេសួរមកអីហេអេទៅពីបាយមកយ៉ាអូយឯងណាទៅអាយបើអាយបើគាត់តែឃើញសក់ដល់កំ pl ៃដែរអូនខ្ញុំខ្ញុំខំមកឲ្យគេជឿព្រោះគេថាល្បីហើយខ្ញុំគ្រោះណាក់ចរាចរងាប់ហ៎អូអឺឃើញផ្ទាល់ហើយសំថត់មួយសំថត់មួយអើរងដល់ណាណាថ្លៃជួយតិចមកណាណាបាទថោះអាយឈោអាយថោះរងដល់ពីខ្ញុំរងមកឃើញរងអីអូនអូនថោះថោះអូយហេកុំមកនេះជួយគ្នាមកអូអាយអាណាគេបានថោះមកខ្ញុំឲ្យបែបនេះហ៎អាខ្លះគ្មានវាសនាបានថោះហ្នឹងអើយអើមកហើយអេអោតែជ្រៀងអីអីអាក្មួយអោតែជ្រៀងនេះម្ចាស់ខួបហើយបងអឺនឹងចាក់ខួបអូសុំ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 សេហ្វីសុំសេហ្វីអូអាថោអូនអូនហើយអេសុំសុំឈោមមួយដែរហើយកម្មធិអញសំាយអត់ដាច់កោចោលហ่าចៅជុំយីអាយថោដល់អឺនឹងណាទេហើយខ្ញុំមកតាមខ្លួនមើលតារាល្បីផងនេះហើយគួយគួយជ្រៀងអូនជ្រៀងជ្រៀងបាទនឹងឃើញតាមទូទួលឃើញមុខខ្លែងមែនមុខខ្លែងអូនឯងចាជ្រៀងបាត់អូនឆ្លាញ់តែបងក្រូចម្នាក់ចាជាងឥឡូវហ៎បងអើជាងឥឡូវជាងឥឡូវជាងអត់ជាលឺលឺអត់ណាមែនងាយមែនងាយងាយបានដាក់ខ្លាញ់មកអើអូនស្រឡាញ់បងបងអីគេបងមិញបងក្រូចមកក្រូចចាទៅមុខអូនទៅមុខទៅមុខលើឆាក់មុខសបាយណាម៉ែអូនស្រឡាញ់តែបងខ្លាញ់ខ្លាញ់តែយកស្នាងជប់ជប់
ចាធូបជាងខោអីបងហ៎ជាងខោអីអត់ទេណាលុយធីបលុយធីបណាហៀអាប្រយកាក់500កាក់អាចាំខ្លួនអាយអើយអាថតអាយឲ្យលុយមកអាថតឲ្យហើយចាំយើងណាអត់គួយហូបអីលេអត់មកថ្ងៃអើយថ្ងៃណាអូនស្រឡាញ់បងប្រូចម្នាក់ទៅយោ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 អេអូនអើយលុយអាចាយទៅលុយអើយោយោយោអើយោយោយោចាំទៅបងប្រូចនេះហើយដែលអូនប្រាថ្នាមកផុតស្នេហ៍ហើយខ្ញុំមកស្នេហ៍ហើយលុយជីវិតស្ដាយអេបាទបាទបាទអាប៉ែមីយើងផងអើយបាទបាទបាទឲ្យមើលគាត់ទៅពីអូយបងអូនអើយអូនច្រៀងច្រៀងឲ្យបងអូនអូអរអូនទូលលុយធីបណាបងឈ្មោះអ៊ីតអូនបាទបាទបាទមកមួយបាទនេះបងស្រឡាញ់តែអូនអ៊ីតម្នាក់អើយលុយធីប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 អូនអ៊ីតហើយដែលបងស្នេហ៍លុយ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 មិនទៀតពីខ្ញុំវិញអូនអ៊ីតហើយដែលបងប្រាក់ច្រៀងរងាប់ទេគាត់ទៀលុយខ្ញុំឯងច្រៀងអ៊ីតនឹងប្រពន្ធគាត់ទៅទៀគាត់ទៀលុយខ្ញុំមិនឈ្មោះគាត់អញអើគាត់ឲ្យខ្ញុំច្រៀងអញ្ចឹងបងអញឡាញ់អញទៅបានហើយអូនស្រឡាញ់តែបងក្រូចម្នាក់អើអីអីបើកាប់ប្រាប់លុយកាប់ប្រាប់លុយក្រូចហើយដែលអូនប៉ែតអេសบายសบายទៅអូអូភៀវអូអើយបងក្រូចដូចមាននីស័យអេណែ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 សេថៃសេថៃសេថៃស្រុកស្រែអើអូប៉ែតបងក្រូចមកដូចខែអេដូចខែដូចខែបាយអាយក៏បងរៀងពេញបារមីបាយអត់បាយបងបាយមកលោកអុកញ៉ាក្រូចលបាញ់លបៃរាសីកាត់ឡើងទ្វេដងថែមទៀតអូនស្រឡាញ់លោកអុកញ៉ាក្រូចម្នាក់អឺអាចាលុយអាវាមិនអើចាយមួយថ្ងៃអស់ទេអូនលុយធីបបងមកអញអុកញ៉ាក្រូចពោះហួងវេហាតែណាក៏មានអ្នកស្រឡាញ់ដែរចូលបានលុយអេសូមឲ្យកូនអុកញ៉ាអាយុវែងប្រយ័ត្ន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 អីចូលឲ្យចំបែងរឿងជំងឺអីអត់មានឲ្យអុកញ៉ាទៅណាសូមឲ្យមានស្រីមានស្រីមិនមានស្រីតែលេងទេថៃអត់មានស្រីដូចអាចើមទេអត់អត់អត់អរគុណអ្នកញ៉ាឡើងដល់ពេលចុះវិញខ្ញុំសុខចិត្តហើយតែប៉ុណ្ណឹងកម្មវិធីខ្ញុំបើកលុយឲ្យហើយទេបងសំខាន់ឲ្យតែគ្រឹកសំខាន់បើកឲ្យវិញបាយ4ម៉ោងជិះវិញ400ឯងបើ4ម៉ោងជិះតែបាត់គុតអូកាស្រូចលោតបាទសំខាន់ខ្ញុំគ្មានចំណាយទៅទួគាត់ប៉ុន្មានកាលហ្នឹង1400ចាបងថែមបាត់បងថែមបាត់បងអរគុណច្រើនយើងមានខ្លាំងណាស់ឯងអើយឯង1200បានណាអូនខ្ញុំនិយាយខ្ញុំចោះឲ្យ100ទៅបងបាយពុកត្រាមានណាបងតែអូនញ៉ាំបាយហើយណាកូនប៉ុន្តែនិយាយលុយធីបនេះបាយឲ្យផ្សេងប៉ុន្តែបងឯងនិយាយខ្ញុំ1400លើមកសុំ1000លុយធីបផ្សេងណាបងអាលុយជួលផ្សេងណាបងកុំមើលមកចាចាំលុយពេកតែសុំ200ទេចឹងសាយវេឲ្យណាបងណាចាំចាំវីតាមវីចឹងបងឯងជាពាក់200ហ៎អឺចាំវីអស់ចានិយាយលឺមែនមកអូនកុំឲ្យគេលឺហ្នឹងមកទៅនីលកាកា200ខ្ញុំអត់ខ្ញុំមិនដឹងដល់កូនពេញមានដឹងឃើញអីសុខសៀវស្មោះមិនអីសុខបាយតាមផ្លូវអេបាយតាមផ្លូវសុខឡាញ់ខ្ញុំណា
ាក់ប្រោយាបាទបាទបាទយកលើចែកឲ្យនេះបាទបាទលើទៅអុកញ៉ាក្រូចទៅឲ្យស្រស់ឡាញ់បាទយកលើទៅបាទអរគុណលោកអស់គ្នាបងអូនលោកអស់គ្នាណាមានឯកការកម្មវិធីក្រោយយកអូនមកទៀតបងឲ្យមានឲ្យតែអូនណាលើអើយអើអូនមកឲ្យទៅឲ្យអូនអើឯងស្បាយបងស្បាយអរគុណអូនមកបានមកណាអឺឯងណាយអស់ម៉ានណាបាទចាំមួយមើលមជីអ្នកកាន់ទីអូននិយមហៅជីមចឹងអូនភ្លៀងផងអាមានសូវភ្ញៀវណាមកអញមកកុំឲ្យវាលឺមកគួយគួយគួយគិតនេះគេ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 បងជិញគេអញគិតមើលសិននេះបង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 ចាប់ហើយអេចាប់ហើយតាម៉ែអូចាប់ចឹងបានស្ងាត់ណោះអ្នកកំសែងគេទៅអស់លេងព្រោះអស់លីងអញអញប្រាប់ហ្មងឯងនេះមុខម្ចាស់ខូនកំដល់មុខចុំមកយកសភៅទៅណាសភៅនេះលុយបាទប៉ុណ្ណឹងឯងលុយលុយបានក្បាលម្ចាស់ខូបល្អមើលក្បាលម្ចាស់ខូបល្អមើលនេះនងដៃបានមិនអូនស៊ីលែងឆ្ងាញ់ហើយអញសបាយហើយលែងសំដែរអញមើលមើលមើលម៉ាក់ចំណងដៃចងតែ3នាក់ចាអើ4នាក់នឹងបើលុយខ្ញុំយកមកអស់ហើយហ្នឹងហើយទៅមិនខ្លះមកអាចឃើញវិចខ្ចប់ទៅទៀតអត់មានចងដៃទេមានណាបើនេះហ្នឹងបើអូនយកបាយទុកយកចាំទៅក្នុងសោយទៀតហើយអញ6000រត់មុខហើយហ្នឹង1000ឡាហ្នឹងហើយកម្មវិធីស្លេកចាខ្ញុំប្រាប់ពួនតែគាត់ណាតារាចម្រៀងអីណូហ្នឹងប្អូនថ្លៃទេហាហៅមកហ្នឹងជួយច្រៀងទេចំមានយល់លុយណាប្រាក់តាំងសបងអអេសអអីហ្នឹងតាពាក់កដាលទេគេយកតែ300ទេគាត់គាត់ជួយគាត់អំងាសួរចំមកដល់លឿនមែនអូនណាមិនតន់ចាប់កម្មវិធីទេចាប់ហើយអស់ញៀវមើលហ្មងអញ្ចឹងចាខ្ញុំដល់ថ្ងៃមកយកហើយឈឺនេះឈឺឈឺមកចាឈឺជារឿងបោះអើយគាត់ខ្ញុំមិនដឹងទេមានពូអត់ឈឺមកវាចាំស្អែកមកអូចាំបោះទេបងព្រោះថាខាងក្រុមហ៊ុនខ្ញុំហ្នឹងមិនអោយលើទេឯណាឯងអីពូហើយមិនក៏ខ្ចល់ហើយឈឺក្បាលអូនឈឺក្បាលទៅគប់កណាត់កូនសោះសុបាយពេកអីឈឺច្រើនពេកអូភៀច្រើនបានចំណងដៃច្រើនហើយចាំស្អែកចាំបងអូនអត់ទេខាងក្រុមហ៊ុនខ្ញុំលើថ្ងៃមិនបានទេបងព្រោះថាយើងមានការលាក់អើយលាយលាក់ជាអសសំបោមេដៃមានអីខ្ញុំទៅ2ឆ្នាំទៀតអូនណាហ៎2ឆ្នាំមិនពូវានិយាយទៅមិនមែនតិចទេអូន6000ណាខ្ញុំចា6000ហ្នឹងខ្ញុំយកខាត់ដើមខាត់ចុងនេះបាទចឹងឯងធ្វើកម្មវិធីហ្នឹងឯងខ្ចីគេអញចងការគេតើចង់បានចងការខ្ញុំខ្ញុំមកដឹងឥឡូវពួកឯងដោះស្រាយមិនបើពួកឯងដោះស្រាយខ្ញុំទៅក្រុមហ៊ុនមិនហ្នឹងខ្ញុំទៅនិយាយមួយគេថាមិនទៅពូហេមិនឲ្យក្រោចហឹកហាក់មិនហ្នឹងអត់អីទេសបាយសបាយបាយមកបងអូចមិនលុយតែគេមកទាលុយអត់មានលុយឲ្យគេហែមីក្រូគេមកដល់ហើយខ្ញុំឥឡូវគេទៅយកផ្ទះសបាយខ្ញុំខំធ្វើអីហឹកហាក់អីធំដុំម៉ែបើអត់លុយចឹងហ៎ខ្ញុំកុំជុះតាមតម្រៃហើយកុំស្អប់ខ្ញុំកុំខឹងខ្ញុំណាខ្ញុំនិយាយទៅខ្ញុំខ្លាចចាញ់ចិត្តពួកឯងខ្ញុំនៅក្រចំងដៃខ្ញុំវាបានមកវិញកុំធ្វើចិត្តអញ្ចឹងវាឲ្យយើង stress ឲ្យយើងឡើងឈាមបបាក់ដកដង្ហើមណាយើងមានប្រមាណធ្វើប៉ុណ្ណឹងទៅអើយលេងមកពីឯងចាំឥឡូវធ្វើមិននេះគេមកយកអូខ្ញុំជួយចេញឲ្យខ្ញុំអត់យកការទេណាកុំឲ្យក្រូចអីវាន់កដោយសារតាមអើយអរគុណណាស់គឺមានតែល្អអីទេចាំយើងរាប់អានគ្នាទៀតណាហើយខ្ញុំនៅក្រោយចំណងដៃវាបានមកវិញរួចខ្លួនជូនការវាភ្លៀងជូនការវាអីចឹងវាអត់ទៀងទេក្រូចឯងណាចាប់ពេលនឹងទៅកុំយកចាញ់យកឈ្នះណាដើម្បីឈ្នះចង់ឈ្នះថ្ងៃក្រោយខ្ញុំធ្វើកម្មវិធីធ្វើធម្មតាធម្មតាតាមលទ្ធភាពខ្ញុំណាបូបាទអរគុណច្រើនបាទនេះ